ស្រីអូនញ៉ាំថ្នាំអីបានជាស្រីធាត់ចឹងស្រីអើយអើយស្រីអូនញ៉ាំថ្នាំអីបានជាស្រីធាត់ចឹងសុំស្គាល់ផងខាងឬមិនខាងតាត្រង់ប្រលឹងឈ្មោះអីទៅរាតាត្រង់ប្រលឹងឈ្មោះអីទៅរារៀងដូចងួងប្រណាគេស្មាំងស្រីលតាឯឈ្មោះរូបរាងដូចងួងប្រណាគេស្មាំងមានធំខ្មៅមើលទៅដូចយ៉ាងមួយចំប៉ាសាំងចាក់ជាមិនសមទេមួយចំប៉ាសាំងចាក់ជាមិនសមទេរូបខ្ញុំឈ្មោះខ្ញុំញាតិប៉ុលថាសំអនើស្រីគេរូបខ្ញុំឈ្មោះខ្ញុំញាតិប៉ុលថាជាប៉ូឡូគេបានសដីបងបានលើសូអ្នកជាប៉ូឡូគេបានស្រដីថាព្រះច័ន្ទនោះមានលោអីមានសុទ្ធតែដីហើយនឹងមោតាមានសុទ្ធតែដីហើយនឹងមោតាសុទ្ធតែដីហើយនឹងមោតាមានសុទ្ធតែដី